ទីបំផុតខ្ញុំរកឃើញ team ដែលខ្ញុំបានបិទសូន្យទៀតហើយខ្ញុំប្រាប់ហើយថាជួបខ្ញុំតតែដាក់គីឡូឲ្យខ្លាំងខ្លាំងមកមិនខ្ញុំប្រាប់ឲ្យនៅតែមិនស្ដាប់នៅតែចង់លេងឥឡូវនេះខ្ញុំបិទសូន្យហើយនេះឃើញទេហើយមើលបុកលោតក៏ក្បាលអីក៏ក្បាលអញ្ចឹងទោះថាគិតមិនលើខ្ញុំប្រាប់ណានៅក្នុងហ្គេមហ្នឹងមានពីណាគេខ្លះសិតតែគីឡូថប់ខ្ញុំឯណា bro ថប់ខ្ញុំហើយតែខ្ញុំអត់ប្រាប់ថាថប់បានថប់បានតែខ្ញុំគ្រាន់តែប្រាប់ថាថប់ថប់ខ្ញុំអញ្ចឹងហើយវីដេអូហ្នឹងក៏ខ្ញុំមករើសកូន team ដែរខ្ញុំរើសប្រហែលកយោដែរបងប្អូនរកគីឡូ custom 4ស្មើលឿនលឿនណាខ្ញុំរើសប្រហែលកយោដែរអញ្ចឹងសារមកចង់ចូល team អីខ្ញុំអត់តេស្តទឹកដៃមើល4ស្មើថាអែមឬក៏អត់ហើយបើចង់លេងមួយខ្ញុំសារក្នុង TikTok មកបងប្អូនហើយខ្ញុំប្រាប់ឲ្យថាកុំ comment ដាក់ ID នៅក្នុង comment អញ្ចឹងណាខ្ញុំប្រាប់ឲ្យថាសារសារមកបានលេងយប់ហ្នឹងជំនាញហ្នឹងខ្ញុំទទួល5 team ចាញ់គេមួយ team ឈ្នះ4 team វាពិបាកដែរណាដល់ពេលអញ្ចឹងទៅហើយបិទគេសូន្យទៀតណាចាំមកស្អែកតើពេលណាគេឲ្យខ្ញុំបិទសូន្យទៀតចាំមើលទាំងអស់គ្នាបងប្អូនចាំមើល team មួយណាដែលខ្ញុំបិទសូន្យទៀតមិនដឹងជាគេបិទខ្ញុំសូន្យក៏មិនដឹងជាខ្ញុំបិទគេសូន្យដែរចាំមើលទាំងអស់គ្នាស្អែកពីណាគេឲ្យខ្ញុំបិទសូន្យ។